Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ព្រះគ្រូអនុកាន់ស្រុកចៅកាន់បោះផងយើងហើយនៅពីគឺព្រះគ្រូធម្មាចារ្យវត្តដងស្រុកបីគឺព្រះគ្រូភិក្ខុកិកៈសិក្សាបួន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 
Thank you.